តែបងនឹងនៅណាទេនេះឡវាសួរបងបាទអឺបងទៅបងនៅណាវិញបងបាទអរគុណបងនេះបងតិចទៀតខ្ញុំទៅដល់ហើយបងអញ្ជើញមកចាំមកផ្ទះតិចមកបងបាទបងអរគុណបងហឹមដឹងស្អីបិណ្ឌមួយបិណ្ឌពីរអីគេដឹកដៃសង្សារគេទៅវត្តឯងវិញដឹកដៃយាយយាយទាលុយហឹមចាប់ បង លោកគ្រូជំរាបសួរលោកគ្រូ បាទជំរាបសួរបងអូនៅតែឯងហ្នឹងបងបាទអឺចឹងបងគោលបំណងខ្ចីប្រាក់អឺខាងធនាគារហិនហោចខ្ញុំមានគោលបំណងអីដែរបងចឹងអឺអត្រាការប្រាក់គឺខ្ពស់ជាងគេនៅក្នុងអឺធនាគារខ្ញុំគឺបាទ100.10ចឹងច្រើនមែនទែនមិនដឹងថាបងរត់រួចអត់ទេបងហើយអឺការកម្ចីខ្ញុំគឺចាប់ពី50លានដុល្លារដល់1លាន 100លានដុល្លារបងអញ្ចឹងបងចង់ខ្ចីប្រហែលដែរបង បាទលោកគ្រូអឺខ្ញុំខ្ចីលុយ1000 2000ដុល្លារទុកផឹកភ្ជុំនោះលោកគ្រូព្រោះភ្ជុំឆ្នាំនេះដាច់លុយចាយរត់លុយទិញស្រាផឹកមកកំប៉ុងពីរកំប៉ុងក៏គ្មានដែរ បាទបងអឺអញ្ចឹង អូយលេងសើចវាបងខ្ញុំមិនដែរណាខ្ចី1000 2000ដុល្លារយកទៅផឹកខ្ញុំទេបងតែបើបងចង់ខ្ចីអញ្ចឹងខ្ញុំអាចអឺបងអាចដាក់អឺលក្ខណៈថាយកទៅចងការឬក៏លក់ដូរអីបានអីទៅបងហើយបងអឺការកម្ចីនេះគឺត្រូវមានប្លង់បាទប្លង់ផ្ទះហ្នឹងបងបងមានប្លង់អត់ មានទេលោកគ្រូមានតែប្លង់ដូងបើប្លង់ដីខ្ញុំប្រចាំផឹកអស់បាត់ហើយ បងអឺខាងធនាគារខ្ញុំគឺប្លង់ដងគឺទុកឲ្យបងប្រើចុះខ្ញុំអត់ត្រូវការទេតែអឺសម្រាប់ការកម្ចី1000 2000អឺអត់ទេទេបងអឺបងអាចមានមិត្តភ័ក្តិឬក៏មានអ្នករួមកម្ចីបានគឺបងអាចខ្ចីបានទេបងមកចាំដាក់ប្លង់ក៏បានដែរតែអឺខ្ញុំចង់សួរអឺពីប្រវត្តិការងារបងតិចបងធ្វើអីដែររាល់ថ្ងៃ អូមិនខ្វះទេលោកគ្រូមិត្តភក្តិខ្ញុំច្រើនណាស់ការងារខ្ញុំក៏អត់ខ្វះដែរដើរផឹកបាយបាល់លេងបៀឬមិនលបែកអីក៏ខ្ញុំចេះទាំងអស់ នឹងមករកអាហ្នឹងការងារហ្នឹងគឺអណាស់បើលេងបៀបើយើងឈ្នះមួយថ្ងៃ10 20ម៉ឺនដុល្លាររកអាហ្នឹងតាអញ្ចឹងបងចាំឲ្យអ្នកធានាមកចាំខ្ញុំធ្វើឯកសារបងស្អែកទៅបើកលុយហើយយកលុយមកផឹកខ្ញុំតែម្ដងតែកុំភ្លេចមកហៅខ្ញុំទៅចូលរួមដែរណាបង ហឹមអារាយុទ្ធវាទៅណាវាបីព្រោះដងសុំស្មាននេះវាទេឲ្យឯងទៅផឹកតែថ្ងៃហ្នឹងមិនវាអត់ទេឲ្យឯងទៅផឹកទេតាមមែនណាហឹមសាក់ទេទៅវាបន្តិចអាឡូអារ៉ាលី ហៅឡូ ឯងនៅណាមិនឯងឃើញខលមកអញផឹកទៀតអីហើយងាកមកថាផឹកដល់ពេលនេះម៉ែអត់ទេមកអញណា អាថោកនេះផឹកទៅផឹកអីល្ងាចទៅពួកណៃមកជួយធានាយកលុយអង្ការជាមួយអញមកផ្លែបាទអញអត់ធានាមានលុយណាផឹកនេះ ជួយអារាយុទ្ធនេះស៊ីអូស៊ីអូមុខដូចអាចណា អញមកជួយអាចក៏ដោយជឿលុយសិនមក អឺមែនណាសុំទោសលោកគ្រូ ព្រោះអាថោកនេះនឹងស្អីទេបងមិនមែនអ្នកមកធានាអញ្ចឹងបងអឺការកម្ចីរបស់បងគឺដូចបងស្មាននឹងចាំបំណុលអញ្ចឹងការធានារបស់បងដូចជាការកម្ចីដែរអញ្ចឹងបងព្រមធានាណាបងអញ្ចឹងខ្ញុំធ្វើឯកសារជូនបងគឺបងខ្ចីចំនួន5000ដុល្លារអញ្ចឹងមួយខែបងបងទាំងការទាំងដើមគឺមួយខែ999ដុល្លារអញ្ចឹងបងព្រមទទួលស្អែកទៅបើកលុយទាំងអស់គ្នា អញ្ចឹងវាបានលុយតែលោកគ្រូ អើបានលុយស្អែកយើងហៅអូនអូនពីរនាក់មកទិញគោកាប់មួយជប់លៀងផឹកជុំគ្នាមក បងផាត់តាន់បងការផង មកអង្គការមុខដូចអាចនឹងមកទៀតហ៎ហើយហើយវាផឹកមកឯង បងរៀបសួរបងមិនអីបងអឺលើ4 5ថ្ងៃហ៎អត់តាន់ឃើញបងបងតែនេះបើយាដូចតំណងហ៎បងហើយមានលុយផឹកវិយាអត់បងអង្គការបងអើយបែរខ្ញុំជេរដល់ហើយបង ភ្ជុំមកស្មានតែមួយអត់មកមកឥឡូវដាក់មកកំប៉ុងសិនចាំចាំនិយាយគ្នាទៀត អឺអត់ការទេបង មេខ្ញុំដឹងដកខ្ញុំចេញឡើយបង ខ្ញុំមែនណាបងតែស្រាតំណងទៅបងនេះខ្ញុំជួយចេញសាច់ខ្លាញ់បងទៅទិញសាច់ខ្លាញ់មកខ្ញុំដាក់មកកំប៉ុងដែរមកបង មកលោកគ្រូឡើងមកលោកគ្រូផឹកមកកំប៉ុងដាច់ចាំខ្ញុំយកលុយឲ្យលោកគ្រូ។